រឿងរ៉ាវពិភពលោកដែលបងប្អូនបាននឹងកំពុងតែឃើញជាក់ស្ដែងនៅក្នុងសកលលោកទាំងមូលគឺពោពេញដោយភាពពឹកវរពោពេញដោយការប៉ះទង្គិចច្របូកច្របល់ទាំងរឿងនយោបាយទាំងរឿងស្រុកទេសទាំងរឿងសេដ្ឋកិច្ចទាំងរឿងទល់ដែនតែងតែមានរឿងរ៉ាវប៉ះទង្គិចកម្ដៅនយោបាយរវាងប្រទេសនិងប្រទេសបញ្ហានៅក្នុងប្រទេសបញ្ហាទល់ដែនបញ្ហាសេដ្ឋកិច្ចបានបង្កើតនៅរឿងរ៉ាវយ៉ាងចាក់ស្រេះដែលយើងមើលឃើញជាក់ស្ដែងនៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះសំណួរសួរថាតើរឿងរ៉ាវទាំងអស់ហ្នឹងបញ្ហាចាក់ស្រេះស្ទើរតែរកដំណោះស្រាយគ្មានហ្នឹងតើវាមានប្រភពមកពីណាជាធម្មតាយើងមើលនឹងភ្នែកយើងឃើញរឿងរ៉ាវជាច្រើនដែលកើតមាននៅក្នុងលោកីនេះនៅក្នុងពិភពលោកនេះមានការប៉ះទង្គិចរវាងប្រទេសនិងប្រទេសជាក់ស្ដែងរវាងរុស្ស៊ីអ៊ុយក្រែនរវាងខ្មែរថៃរវាងអាមេរិកនិងវេណេស៊ុយឡានិងបញ្ហាផ្ទៃក្នុងរបស់ប្រទេសមួយចំនួនទៀតដែលបាននឹងកំពុងតែមានរឿងរ៉ាវមិនចេះចប់មិនចេះហើយបានបង្កើតនូវភាពវឹកវរការមិនមាននៅសុខដុមនឹងការរស់នៅរបស់ប្រជាជនក្នុងលោកគឺរស់នៅដោយភាពព្រួយបារម្ភក្រឡេកទៅសភាវុធពោពេញដោយសភាវុធបំផ្លាញដល់ឬគល់នៃផែនដីបំផ្លាញដល់ជីវិតនៅលើផែនដីបើសិនជាផ្ទុះនៅអាវុធទាំងអស់នោះមានដូចជាអាវុធប្រឡាយលោកបរមាណូមីស៊ីលអន្តរទ្វីបដែលអាចពំនាំគ្រាប់បែកបរមាណូទៅទម្លាក់បានគ្រប់ចំណុចទាំងអស់នៅលើផែនដីនឹងជាក់ស្ដែងនៃពិភពលោកសពថ្ងៃនិយាយទៅដល់ការប៉ះទង្គិចយើងឃើញរុស្ស៊ីជាមួយអ៊ុយក្រែនប៉ះទង្គិចជាសង្គ្រាមវាយគ្នាជាង3ឆ្នាំហើយរកដំណោះស្រាយគ្មានការប៉ះទង្គិចបែបសាសាររវាងប្រទេសអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានឥណ្ឌានិងប៉ាគីស្ថានខ្មែរជាមួយនឹងសៀមប៉ះទង្គិចនៅអាហ្វ្រិកខាងត្បូងនិងការប៉ះទង្គិចផ្ទៃក្នុងមានរឿងរ៉ាវកើតឡើងនៅបង់ក្លាដេសមានរឿងកើតឡើងនៅឥណ្ឌូនេស៊ីនិងមានរឿងកើតឡើងនៅក្នុងប្រទេសមួយចំនួនទៀតដែលមានកម្ដៅរលកនយោបាយប៉ះទង្គិចគ្នាមិនចេះចប់មិនចេះហើយបើយើងមើលនឹងភ្នែកយើងឃើញរឿងរ៉ាវទាំងអស់នោះណែពិបាកនឹងកំណត់សម្គាល់ថាប្រភពនៃបញ្ហាមកពីណាមើលនឹងភ្នែកស្ដាប់នៃវិភាគនយោបាយនៃវិភាគភូមិសាស្ត្រយើងមើលឃើញជាជ្រុងតូចនៃរឿងរ៉ាវដែលកើតឡើងតើធ្វើយ៉ាងណាទើបមើលដល់ឬគល់នៃបញ្ហាទាំងអស់នោះសម្រាប់ការយល់របស់ខ្ញុំលោកីដែលរុញច្រានដល់សភាពសពថ្ងៃនេះពិភពលោកដែលមានបញ្ហារុញច្រានដល់សភាពការដល់សពថ្ងៃនេះគឺមានកម្លាំងចលករមួយដ៏ធំនៅពីក្រោយបញ្ហារវាងប្រទេសនិងប្រទេសបញ្ហានៅក្នុងប្រទេសជាច្រើននៅក្នុងសកលលោកសពថ្ងៃគឺមានកម្លាំងចលករមួយដ៏ធំដែលជាប្រភពបញ្ហាពិតប្រាកដបើយើងស្ដាប់ពុយវិភាគភូមិសាស្ត្រនយោបាយវិភាគរឿងនយោបាយវិភាគការប៉ះទង្គិចទាំងអស់ហ្នឹងសម្រាប់ការយល់របស់ខ្ញុំហាក់បីដូចជា
គេកំពុងតែរៀបរាប់ពីដើមឈើមួយដើមនៅក្នុងព្រៃដ៏ធំអញ្ចឹងយើងអ្នកស្ដាប់យើងអាចស្គាល់បាននៃដើមឈើមួយដើមក៏ប៉ុន្តែយើងមិនអាចដឹងរឿងនៅក្នុងព្រៃឈើទាំងមូលបានទេសម្រាប់ការយល់របស់ខ្ញុំបើបងប្អូនគិតយល់ទាំងស្រុងនៃទស្សនវិជ្ជាលោកីដែលខ្ញុំលើកឡើងនោះខ្ញុំយល់ថាបងប្អូននឹងមើលឃើញរឿងរ៉ាវលោកីទាំងមូលប្រៀបដូចជាដឹងរឿងរ៉ាវក្នុងព្រៃទាំងមូលដោយមិនមែនមើលឃើញយល់ពីដើមឈើមួយដើមទេភាពខុសគ្នារវាងការលើកឡើងរបស់ខ្ញុំជាមួយនឹងអ្នកវិភាគភូមិសាស្ត្រនយោបាយជាទូទៅគឺសភាពគិតយល់គឺធំទូលំទូលាយមើលយករឿងរ៉ាវក្នុងលោកបើស្ដាប់ពួកវិភាគភូមិសាស្ត្រនយោបាយវិភាគព្រឹត្តិការណ៍នយោបាយគឺបងប្អូននឹងមើលឃើញត្រឹមតែដើមឈើមួយដើមនៅក្នុងព្រៃឈើដ៏មហិមាដ៏ធំស៊ូថាបើសិនជាចង់គិតយល់ស្វែងយល់ឲ្យបានស៊ីជម្រៅពីដើមឈើទាំងមូលនៅក្នុងព្រៃស៊ូថាត្រូវស្វែងយល់ពីចំណុចណាទៅមុនដូចខ្ញុំបានគូបញ្ជាក់អញ្ចឹងគឺបញ្ហានៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះវាមានកម្លាំងចលករមួយដ៏ធំដែលរុញច្រានសភាពការឲ្យដល់អ្វីដែលយើងមើលឃើញភាពច្បោកច្បល់ការប៉ះទង្គិចជាហូរហែគឺវាមានកម្លាំងចលករមួយដ៏ធំរុញច្រានរឿងទាំងអស់ហ្នឹងដោយវាមិនចាប់ត្រឹមប្រទេសនឹងប្រទេសមេដឹកនាំនឹងមេដឹកនាំទេគឺវាមានប្រភពនៃកម្លាំងចលករមួយដ៏ធំសំណួរសួរថាប្រភពនៃកម្លាំងចលកររុញច្រានឲ្យមានការប៉ះទង្គិចឲ្យមានភាពវឹកវរនោះតើជាអ្វីសម្រាប់ការយល់របស់ខ្ញុំប្រភពដែលរុញច្រានឲ្យមានបញ្ហាច្របូកច្របល់ការប៉ះទង្គិចយ៉ាងច្រើននៅក្នុងពិភពលោកនេះគឺជាការប៉ះទង្គិចគ្នារវាងប្រព័ន្ធពីរធំគឺប្រព័ន្ធរបស់ Swiss និងប្រព័ន្ធរបស់ Breeze ស្អីប្រព័ន្ធរបស់ Swiss ស្អីគេប្រព័ន្ធរបស់ Breeze Swiss ជាប្រព័ន្ធទូទាត់ឆ្លងប្រទេសមួយរបស់ពិភពលោកដែលបង្កើតឡើងយូរហើយឈរជើងយ៉ាងមាំទាំតាំងពីក្រោយសង្គ្រាមលោកលើកទី2មកម្លេះដែលជាប្រព័ន្ធមួយមានបណ្ដាញដៃជើងយ៉ាងច្រើនដូចជា IMF និងបណ្ដាញធនាគារធំនៅលើសកលលោកគឺជាមេធាងរបស់ Swiss ចុះ Breeze ទើបតែបង្កើតឡើងទេក៏ជាប្រព័ន្ធទូទាត់ថ្មីដែរតែមិនទាន់មានភាពទូលំទូលាយអញ្ចឹងប្រភពបញ្ហាគឺកើតចេញពីការប៉ះទង្គិចរវាង Swiss និង Breeze ហេតុអីបានវាក្លាយជាប្រភពនៃការប៉ះទង្គិចបើបងប្អូនមើលត្រឹមតែនឹងភ្នែកនៅមើលឃើញថា Swiss ត្រឹមតែជាប្រព័ន្ធទូទាត់របស់ពិភពលោកប៉ុន្តែបើបងប្អូនគិតដោយទ្វារខួរស្វែងយល់ឲ្យស៊ីជម្រៅទៅ Swiss ជាប្រព័ន្ធមួយដែលគេបង្កើតឡើងដើម្បីត្រួតត្រាពិភពលោកម្ចាស់របស់ប្រព័ន្ធ Breeze នេះបាននឹងកំពុងតែរៀបចំសណ្ដាប់ធ្នាប់ឲ្យពិភពលោកនិយាយឲ្យត្រូវគឺតាំងពីក្រោយសង្គ្រាមលោកលើកទី2មកប្រព័ន្ធនេះត្រូវបានចាប់បដិសន្ធិឡើងដើម្បីដេញមេដឹកនាំទាំងអស់នៅក្នុងពិភពលោកជួមមាសទៅតម្កល់ក្នុងធនាគាររបស់គេដើម្បីមានប្រព័ន្ធទូទាត់ឆ្លងប្រទេសនេះជានឹមត្រួតត្រាសម័យកាលទំនើបសម័យកាល Digital បើយើងក៏លេខទៅសង្គ្រាមលោកលើកទី2យើងឃើញពីការប៉ះទង្គិចនៃសង្គ្រាមលោកដែលបង្កវិនាសកម្មយ៉ាងធំរបេះជីវិតរបស់មនុស្សជាតិអស់រាប់លានវាកើតចេញពីអីនៃប្រភពសង្គ្រាមគឺវាកើតចេញពីការវាទីដណ្ដើមយកក្រៅមេឃបន្ទាប់ពីមហាអំណាចដែលដាក់នឹមត្រួតត្រារួចហើយមានដូចជាបារាំងអង់គ្លេសអេស្ប៉ាញប៉ូទុយហ្គាល់ដែលជាប្រទេសធំតាំងពីមុនសង្គ្រាមលោកលើកទី1ទៀត
គឺរកឃើញរបបកំហើញម៉ាស៊ីនដើរដោយចំហាយទឹកបង្កើតនាវាជិះនាវាឆ្លងទ្វីបដើរត្រួតដាក់នឹមអាណានិគមពេញសកលលោកមហាអំណាចថ្មីរះឡើងមានបារាំងមានអាល្លឺម៉ង់មានជប៉ុនមានអ៊ីតាលីមិនសុខចិត្តឃើញគេត្រួតឆ្ងាញ់មិនសុខចិត្តបង្កើតទ័ពបង្កើតសភាវុធចុះកិច្ចព្រមព្រៀងរបៀង3ប្រទេសហ្នឹងចែកទ្វីបគ្នាវាយអាល្លឺម៉ង់វាយយកអឺរ៉ុបអ៊ីតាលីវាយយកអាហ្វ្រិកជប៉ុនវាយយកអាស៊ីគឺចុះកិច្ចព្រមព្រៀងចែកទ្វីបគ្នាវាយផ្ទុះសង្គ្រាមលោកលើកទី3ភីញពេលនោះសួរថាធ្វើសង្គ្រាមដើម្បីអីដើម្បីប្រមូលដែនដីក្រោមនឹមរបស់ខ្លួនត្រួតត្រាដើម្បីអីដើម្បីប្រមូលទ្រព្យសម្បត្តិរបស់ប្រទេសនោះទៅដាក់ក្នុងប្រទេសរបស់គេមានចាប់ពីរ៉ែមាសរ៉ែដែករហូតដល់អ្វីដែលប្រទេសនឹងមានគឺคล้ายទៅជាទ្រព្យសម្បត្តិរបស់គេហេតុដែលធ្វើឲ្យមានការវិទីយកក្រមេឃគឺមូលហេតុដើម្បីបានទ្រព្យសម្បត្តិរបស់ប្រទេសនោះដោយឡែកសម័យកាលបច្ចុប្បន្នគឺមិនមានការដាក់នឹមត្រួតត្រាទៀតទេមិនមានការដាក់ទ័ពមិនមានការវាទីយកក្រមេឃតាមរយៈការប្រើកម្លាំងយោធាទៀតទេគឺគេប្រើប្រព័ន្ធហិរញ្ញវត្ថុរបស់ពិភពលោកដើម្បីប្រើនឹមប្រើជានឹមត្រួតត្រាប្រើជាសំណាញ់ក្រុងពិភពលោកជំនួសឲ្យការដាក់ទ័ពជំនួសឲ្យការដាក់កម្លាំងយោធាអញ្ចឹងប្រព័ន្ធថ្មីនេះមិនចាំបាច់ដាក់ទ័ពមិនចាំបាច់ដាក់យោធាទៅទេមិនចាំបាច់ដាក់មូលដ្ឋានយោធាទេតែមានអំណាចគ្រប់គ្រាន់ដេញប្រទេសនៅលើពិភពលោកយកមាសដែលជាទ្រព្យសម្បត្តិរបស់ប្រទេសខ្លួនមកតម្កល់នៅក្នុងធនាគាររបស់គេបងប្អូនគិតមើលមកប្រទេសមិនតិចពាន់តោនទេមាសមិនតិចជាងតោនទេមិនតិចតោនទេបើគិតជាទ្រព្យសម្បត្តិមិនតិចពាន់លានទេក្នុងមួយប្រទេសត្រូវយកទូលលេខហ្នឹងជាមាសហ្នឹងទៅតម្កល់នៅក្នុងធនាគារ Swiss មកប្រទេសជាទ្រព្យសម្បត្តិមិនតិចពាន់លានដុល្លារចុះរាប់រយប្រទេសទៅតើប្រមាណកោតលានដុល្លារសួរថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងគេត្រឹមតែយកមកទុកឬក៏គេយកវាคล้ายទៅជាឧបករណ៍ត្រួតត្រាពិភពលោកសពថ្ងៃបើបងប្អូនមើលឲ្យធ្លុះបងប្អូននឹងឃើញពីប្រព័ន្ធពីនឹមពីសំណាញ់ត្រួតត្រាពិភពលោកដោយប្រើប្រព័ន្ធហិរញ្ញវត្ថុនេះយើងឃើញក្រោយសង្គ្រាមលោកលើកទី2ដែលយើងហៅថាជាសម័យសង្គ្រាមត្រជាក់សម័យកាលនោះគឺជាការបំបាក់នៅកម្លាំងកុម្មុយនីសយើងឃើញសហភាពសូវៀតដួលរលំក្លាយជាប្រទេសរុស្ស៊ីសពថ្ងៃហើយប្រទេសមួយចំនួនទៀតដែលមានរលកនយោបាយប៉ះទង្គិចនៅក្នុងប្រទេសសេរីសពថ្ងៃមានទាំងបារាំងមានទាំងអាល្លឺម៉ង់មានទាំងជប៉ុននិងប្រទេសមួយចំនួនទៀតដែលមានរលកនយោបាយពីរប៉ះទង្គិចគ្នារវាងរលកនយោបាយកុម្មុយនីសនិងសេរីទង្គិចគ្នាគ្រុំខ្លាចជាសង្គ្រាមស៊ីវិលខ្លាចជាការសង្គ្រាមនយោបាយរហូតដល់ប្រទេសទាំងអស់នោះខ្លាចជាប្រទេសសេរីខ្លាចជាប្រទេសដឹកនាំដោយពូមូលធនខ្លាចជាប្រទេសនៅក្នុងសមាជិក NATO នេះជាការបោសសម្អាតនេះជាការរៀបសម្ដាប់ធ្នាប់ពិភពលោកឲ្យនៅក្រោមនឹមនៅក្រោមសំណាញ់របស់ Swiss យើងឃើញបារាំងនឹងយើងសម្លឹងមើលឲ្យឃើញប្រទេសនៅដែលជាសមាជិកអង្គការ NATO ប្រទេសទាំងអស់នោះលក្ខខណ្ឌចាំបាច់គឺប្រកាន់របបមូលធនមានអត្ថន័យយ៉ាងណាគឺមានអត្ថន័យថាប្រទេសទាំងអស់នឹងនៅក្នុងរបបមូលធននឹងគឺអ្នកដែលមានទ្រព្យសម្បត្តិធំជាងគេតែជាម្ចាស់របស់ធនម្ចាស់ប្រមូលធននោះគឺមានអំណាចក្នុងរឿងនយោបាយហើយគេរៀបសម្ដាប់ធ្នាប់មកយូរហើយគឺរៀបចំឲ្យអ្នកដែលជាដៃជើងរបស់គេដែលជាម្ចាស់មូលធនហ្នឹង
ខ្លាយជាអ្នកចង្អុលនយោបាយរបស់ប្រទេសនោះមានបារាំងមានអង់គ្លេសមានអេស្ប៉ាញមានអាល្លឺម៉ង់មានប្រទេសអាមេរិកនិងប្រទេសមួយចំនួនទៀតដែលជាសមាជិក NATO ប្រទេសទាំងអស់នោះគឺជាប្រទេសប្រកាន់របបមូលធនកណ្ដាប់ដៃអំណាចនៅក្នុងកណ្ដាប់ដៃពួកមូលធនគឺជាដៃជើងរបស់ Swiss ដៃជើងរបស់ប្រព័ន្ធ Swiss ប្រព័ន្ធរបស់ Swiss បង្កើតឡើងគេបានរៀបចំនៅដៃជើងរបស់គេដើម្បីត្រួតត្រាពិភពលោកមកដល់បច្ចុប្បន្នហ្នឹងគេប្រើអីដើម្បីត្រួតសំណាញ់គេគឺសំណាញ់ប្រព័ន្ធទូទាត់ឆ្លងប្រទេសគឺប្រទេសទាំងអស់ចាំបាច់ត្រូវតែយកមាសទៅតម្កល់ក្នុងធនាគាររបស់គេមួយហើយប្រើប្រព័ន្ធរបស់គេដើម្បីទូទាត់ទំនិញឆ្លងប្រទេសគ្រប់ប្រទេសទាំងអស់ដើម្បីទូទាត់ឆ្លងប្រទេសបានត្រូវមានទូរលេខទៅតម្កល់ក្នុងធនាគាររបស់គេបើយើងសម័យសិលកលេសទៅមើលសម័យបុរាណសម័យស៊ិនវ៉ាន់សានដើម្បីទូទាត់ឆ្លងប្រទេសបានត្រូវដឹកមាសដឹកទ្រព្យសម្បត្តិសំខាន់ឆ្លងប្រទេសទៅទិញទើបបានទំនិញពីប្រទេសគេមកប៉ុន្តែសម័យកាលនេះសម័យកាលប្រព័ន្ធរបស់ Swiss មិនចាំបាច់ដឹកមាសទៅទិញទេហើយជាប្រទេសហ្នឹងហើយមានមាសហើយយកមកតម្កល់នៅក្នុងធនាគាររបស់អញហើយបានទូរលេខហើយអាចទូទាត់ឆ្លងប្រទេសបានហើយនឹងជារបៀបត្រួតត្រាថ្មីជាប្រព័ន្ធថ្មីតែប្រើជាសំណាញ់ក្រុងប្រទេសទាំងអស់នៅក្នុងសំណាញ់របស់គេជានិច្ចកាលរហូតដល់មានអត្តពលកម្ចាត់ប្រទេសមួយចំនួនណាដែលមិននៅព្រមនៅក្រោមសំណាញ់របស់គេដូចជាសហភាពសូវៀតមិនសុខចិត្តនៅក្រោមសំណាញ់របស់គេរៀបនយោបាយកម្ចាត់សហភាពសូវៀតរហូតដល់រលំសហភាពសូវៀតក្លាយជារុស្ស៊ីសពថ្ងៃប្រទេសចិនក៏គេមានបំណងកម្ចាត់ដែរតែចិនឆ្លាតប្រើនយោបាយបោះតេងសៀពេញយកប្រព័ន្ធហិរញ្ញវត្ថុទូទាំងពិភពលោកហ្នឹងប្រព័ន្ធ Swiss ហ្នឹងមកប្រើនៅក្នុងប្រទេសចិនទូទាត់ឆ្លងប្រទេសជាមួយនឹងសហភាពអឺរ៉ុបជាមួយនឹងប្រទេសនៅអឺរ៉ុបប្រើប្រព័ន្ធហ្នឹងយកមាសទៅតម្កល់នៅក្នុងធនាគារ Swiss ហ្នឹងដែរដើម្បីបានទូទាត់ឆ្លងប្រទេសដែរដោយប្រើនយោបាយឆ្មាខ្មៅឆ្មាសមិនសំខាន់អាណាចាប់កដុលបានច្រើនជាងបើយើងត្រឹមតែស្ដាប់អ្នកវិភាគធម្មតាតេងសៀពេញគឺប្រើប្រព័ន្ធទីផ្សារសេរីបើយើងមិនបានលុបឲ្យជ្រៅស្អីគេប្រព័ន្ធទីផ្សារសេរីលក់ដូរសេរីឯងប្រព័ន្ធទីផ្សារមិននៅក្រោមនឹមរបស់រដ្ឋទេវាត្រឹមជាសបកទេតែរឿងនៃសំខាន់គឺតេងសៀពេញយកប្រព័ន្ធរបស់ Swiss មកប្រើក្នុងការទូទាត់ឆ្លងប្រទេសជាមូលដ្ឋានរុញច្រានឲ្យប្រទេសឲ្យប្រជាជនប្រើសមត្ថភាពខួរគិតពីរបៀបក្នុងការរកលុយឲ្យបានកាន់ជាច្រើនអញ្ចឹងជប់ប្រទេសនឹងក្លាយជាមហាអំណាចផ្នែកសេដ្ឋកិច្ចព្រោះបានបើកចំហខួររបស់ប្រជាជនឲ្យគិតពីមធ្យោបាយរកលុយអញ្ចឹងវាចេញជាវិស័យសំណង់វាចេញជាវិស័យយានយន្តវិស័យរោងចក្រវិស័យកាត់ដេរវិស័យជាច្រើនទៀតបានផុសឡើងនៅក្នុងប្រទេសចិនព្រោះបើកចំហឲ្យប្រជាជនគិតពីវិធីរកលុយគឺបើកប្រព័ន្ធទីផ្សារសេរីហ្នឹងហើយប្រព័ន្ធហ្នឹងគឺបើកចំហដល់អឺរ៉ុបក្នុងការទូទាត់ឆ្លងប្រទេសនឹងជាគ្រឹះក្នុងការបើកចំហទីផ្សារចិនហ្នឹងឲ្យคล้ายជាមហាអំណាចសេដ្ឋកិច្ចទី2លំដាប់ពិភពលោកមកដល់សប្តាហ៍ថ្ងៃហ្នឹងគឺប្រើផ្នត់គំនិតរបស់តេងសៀពេញនឹងខ្ញុំបើកពងកញ្ចក់ឲ្យបងប្អូនមើលថាហេតុអីបាន Swiss មានឥទ្ធិពលក្នុងការคล้ายជាសំណាញ់ក្រុងប្រទេសក្នុងលោកគឺប្រទេសទាំងអស់ប្រើប្រព័ន្ធរបស់ Swiss មុននឹងអាចប្រើប្រព័ន្ធរបស់ Swiss បានត្រូវយកមាសទៅតម្កល់ក្នុងធនាគាររបស់ Swiss ហើយបានទូរលេខទូទាត់ឆ្លងប្រទេសនៅលើសកលលោកប្រើប្រព័ន្ធដៃជើងរបស់ Swiss ឬប្រើប្រព័ន្ធរបស់ Swiss ផ្ទាល់បងប្អូនគិតមើលជាទូរលេខក៏រាប់ពាន់កោតលានដែរគ្រប់ប្រទេសទាំងអស់ត្រូវឆ្លងកាត់ប្រព័ន្ធរបស់គេស៊ូថាតើទ្រព្យសម្បត្តិដែលកើតចេញពីប្រព័ន្ធទូទាត់នឹងមួយទ្រព្យសម្បត្តិ
តែការចេញពីប្រទេសទាំងអស់យកមាសទៅជាទ្រព្យសម្បត្តិនឹងទៅតម្កល់ក្នុងធនាគាររបស់គេនេះពីរសួរថាទាំងពីរនឹងបូកបញ្ចូលគ្នាទៅតើទ្រព្យសម្បត្តិដែលកប់នៅក្នុងប្រព័ន្ធរបស់ Swiss នឹងគឺប៉ុណ្ណាគឺច្រើនជាងពាក់កណ្ដាលនៃទ្រព្យសម្បត្តិរបស់ផែនដីអត់គិតមើលបើគ្រប់ប្រទេសយកទៅតម្កល់នៅក្នុងកន្លែងគេហើយនឹងសួរថាទ្រព្យសម្បត្តិដ៏មហិមាដ៏មហាសាលគេយកទៅធ្វើអីគឺយកមករៀបចំសម្រាប់ធ្នាប់ឲ្យលោកីនឹងសំណួរសួរថាតើហេតុអីបានប្រព័ន្ធរបស់ Swiss និងប្រព័ន្ធរបស់ Pris ក្លាយជាមូលដ្ឋានក្លាយជាឫសគល់នៃកម្លាំងចលកររុញច្រានឲ្យសភាពលោកីនឹងសភាពពិភពលោកច្បូកច្បល់នឹងការប៉ះទង្គិចវឹកវរពេញនឹងគឺប្រព័ន្ធ Swiss នឹងរះយូរហើយតាំងពីក្រោយសង្គ្រាមលោកលើកទី2មកគេបានរៀបចំសម្រាប់ធ្នាប់ឲ្យលោកីមកដល់ពេលហ្នឹងគឺជាង70ឆ្នាំហើយក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះប្រហែលជាមួយទសវត្សរ៍មុននេះចាប់ផ្ដើមប្រព័ន្ធថ្មីរះឡើងហើយរះឡើងថ្មីរះឡើងខ្លាំងទើបតែក្នុងឆ្នាំ2025នេះទេគឺរះឡើងនៅប្រព័ន្ធថ្មីគឺប្រព័ន្ធ Pris ដែលមានសមាជិកធំ5ចូលរួមក្នុងការបង្កើនប្រព័ន្ធទូទាត់ឆ្លងប្រទេសមិនចាំបាច់ឆ្លងប្រព័ន្ធ Swiss គឺជាការរៀបចំប្រព័ន្ធទូទាត់ថ្មី Pris គឺផ្ដើមដោយអក្សរ B សំដៅដល់ប្រទេសប្រេស៊ីល R សំដៅដល់ប្រទេសរុស្ស៊ី I សំដៅដល់ប្រទេសឥណ្ឌា C សំដៅដល់ប្រទេសឆៃណាចិនហើយ S សំដៅលើប្រទេសសហអាហ្វ្រិកាប្រទេសទាំង5ហ្នឹងបានចាប់ដៃគ្នាជាគោលបង្កើតនៅប្រព័ន្ធទូទាត់ថ្មីពេលនោះហើយជាឫសគល់នៃការប៉ះទង្គិចព្រោះថា Swiss បានត្រួតត្រាពិភពលោកមកជាង60ឆ្នាំជាងហើយជិត70ឆ្នាំហើយអញ្ចឹងមិននឹងបណ្ដោយឲ្យមានប្រព័ន្ធថ្មីរះឡើងអញ្ចឹងដើម្បីកម្ចាត់ប្រព័ន្ធនឹងកុំឲ្យពង្រីកខ្លួនឬក៏កម្ចាត់ឲ្យបាត់កុំឲ្យមានស្រមោលកុំឲ្យមានរះឡើងទៀតគឺកម្ចាត់ប្រើវិធីណាដើម្បីកម្ចាត់យើងក៏លេខទៅប្រទេសទាំងអស់នោះមានប្រេស៊ីលអក្សរ B អក្សររុស្ស៊ីអក្សរ Pris មានប្រេស៊ីលមានរុស្ស៊ីមានឥណ្ឌាមានឆៃណាហើយនិងសហអាហ្វ្រិកាអញ្ចឹងដើម្បីកម្ចាត់ប្រទេសទាំង5ហ្នឹងកុំឲ្យរៀបចំប្រព័ន្ធ Pris ចេញគឺជាហេតុផលដែលមានការប៉ះទង្គិចពេញពិភពលោកលើប្រទេសមួយចំនួនដែលមានការពាក់ព័ន្ធជាមួយនឹង Pris ហ្នឹងទី1គឺរុស្ស៊ីមានការប៉ះទង្គិចជាមួយនឹងអ៊ុយក្រែនបើយើងមើលនឹងភ្នែកយើងឃើញរុស្ស៊ីចង់បានដីអ៊ុយក្រែនទើបធ្វើសង្គ្រាមតែក៏ពិតគឺមូលហេតុគឺប្រព័ន្ធរបស់ Swiss ហ្នឹងរៀបចំឲ្យឆេះនៅរុស្ស៊ីរៀបចំដោយវិធីណាគឺប្រើអ៊ុយក្រែនជាកូនអុកក្នុងការក្លុកនយោបាយរុស្ស៊ីឲ្យរុស្ស៊ីនៅមិនសុខវាទីយកអ៊ុយក្រែនដើម្បីមិនឆេះសង្គ្រាមហេតុអីមិនឆេះសង្គ្រាមព្រោះជាហេតុផលដែលរៀងខ្ទប់ការរៀបចំប្រព័ន្ធ Swiss Pris ហ្នឹងប្រព័ន្ធថ្មីហ្នឹងអញ្ចឹងយើងឃើញថាប្រទេសអ៊ុយក្រែនតូចមែនកម្លាំងសេដ្ឋកិច្ចតិចមែនជាជនតិចមានកម្លាំងយោធាទាបមែនក៏ប៉ុន្តែច្បាំងមិនឈ្នះក៏មិនឈ្នះចាញ់មិនចាញ់តិចតួចអស់ដីមិនតិចមិនតួចតែមិនចាញ់ទាំងស្រុងសួរថាហេតុអីមិនចាញ់ទាំងស្រុងព្រោះបណ្ដាញរបស់ Swiss ឲ្យនៅក្តីសង្ឃឹមនិងបកគលនៅសភាវុធនិងកម្លាំងសេដ្ឋកិច្ចមកទប់ទល់ជាមួយរុស្ស៊ីជានិច្ចកាលជាង3ឆ្នាំហ្នឹងយើងសង្កេតឃើញហើយប្រទេសនៅ NATO គឺផ្ដល់ជំនួយជាយោធាផ្ដល់ជំនួយជាសភាវុធផ្ដល់ជំនួយជាលុយកាក់ជាហូរហែអញ្ចឹងបានថារុយអ៊ុយក្រែននេះមិនថាប្រមាជបាយណាទេគឺសង្គ្រាមនឹងមិនអាចចប់ជាដាច់ខាតព្រោះហេតុផលគឺប្រព័ន្ធរបស់ Swiss ប្រើអ៊ុយក្រែនជាកូនអុកក្នុងការក្លុកឲ្យមានការប៉ះទង្គិចជាសង្គ្រាមជាមួយនឹងរុស្ស៊ីដើម្បីជាហេតុផលទប់កុំឲ្យរុស្ស៊ីរៀបចំ Pris ចេញនឹងមួយ
ប្រេស៊ីលក៏មានបញ្ហាដែរមកដល់ពេលនេះប្រេស៊ីលកំបាននឹងកំពុងតែមានរឿងរ៉ាវផ្ទៃក្នុងមានការកាប់សម្លាប់ក៏មានការកំឡាចពីអាមេរិកដែរដោយហេតុផលគឺកំឡាចប្រទេសវេណេស៊ុយឡាដែលជាព្រំប្រទល់ជាមួយនឹងប្រេស៊ីលក៏ពិតគោលដៅធំរបស់ប្រព័ន្ធស្វីសដែលមានអាមេរិកជាអគ្គបញ្ជាការឋាននឹងដែរគឺប្រើមធ្យោបាយដើម្បីក្លុកដល់ប្រទេសរុស្ស៊ីប្រេស៊ីលគឺប្រើវេណេស៊ុយឡាជាខែលជាឈ្នន់សិនតែគោលដៅធំគឺប្រេស៊ីលបងប្អូនចាំតែមើលទៅនឹងមានរឿងនៅប្រទេសប្រេស៊ីលប្រទេសឥណ្ឌាក៏មានបញ្ហាដែរយើងឃើញមករយៈមុនមានការប៉ះទង្គិចជាមួយនឹងប៉ាគីស្ថាននឹងក៏ជាហេតុផលដែរហេតុផលដែលចេញពីស្វីសដែររៀបចំកម្ចាត់ព្រីសកុំឲ្យងើបមុខរួចគឺប្រើប៉ាគីស្ថានមកប៉ះទង្គិចជាមួយនឹងឥណ្ឌាប្រើហេតុផលតំបន់កាស្មៀរក៏ប៉ុន្តែប៉ាគីស្ថានមិនសុខចិត្តនៅខ្លាចជាឧបករណ៍របស់ស្វីសយើងឃើញប្រទេសណាដែលផ្ដល់ជំនួយទៅប៉ាគីស្ថានគឺទូគីដឹកសភាវុធរាប់រយជើងយន្តហោះទៅឲ្យប៉ាគីស្ថានបំណងគេគឺអីដើម្បីដុតឥណ្ឌានិងប៉ាគីស្ថានឲ្យមានសង្គ្រាមរ៉ាំរ៉ៃនៅតំបន់កាស្មៀរដើម្បីកុំឲ្យឥណ្ឌានឹងក្លាយជាអ្នកដែលជាបង្គោលបង្កើតប្រព័ន្ធព្រីសជាប្រព័ន្ធទូទាត់ថ្មីនឹងប៉ុន្តែប៉ាគីស្ថានឆ្លាតមិនសុខចិត្តคล้ายទៅជាឧបករណ៍របស់ប្រព័ន្ធស្វីសដែលទូគីដឹកសភាវុធយកមកឲ្យលុយចរចាត្រូវគ្នាស្ងាត់ជាមួយឥណ្ឌាពេលនឹងហើយប្រព័ន្ធស្វីសមិនសុខចិត្តទេគឺរៀបចំឲ្យប៉ះទង្គិចជាមួយនឹងអាហ្វហ្គានីស្ថានដែលអាមេរិកបានចាក់ចេញពីអាហ្វហ្គានីស្ថានហើយថ្មីនេះគឺបាននឹងកំពុងតែចូលមកអាហ្វហ្គានីស្ថានវិញហើយមានរឿងរ៉ាវជាមួយប៉ាគីស្ថានដើម្បីកម្ចាត់ប៉ាគីស្ថានដើម្បីដុតប៉ាគីស្ថាននឹងជាការសងសឹកមួយបែបនឹងរឿងនៅឥណ្ឌាហើយឥណ្ឌាប្រកាសណាស់គឺនយោបាយផ្ទៃក្នុងរឿងមុំទៅភៀនរៀបចំប្រព័ន្ធថ្មីបានប្រទេសមួយទៀតគឺប្រទេសចិនយូរនឹងឆាប់នឹងមានបញ្ហាទោះត្រង់ថាតើសមត្ថភាពរបស់មេដឹកនាំទប់ជាប់អត់រវាងតៃវ៉ាន់ជាមួយនឹងចិនគេព្យាយាមដុតអាមេរិកព្យាយាមដុតច្រើនដងណាស់ដុតឲ្យអ្នកស្រីឈ្មោះអីខ្ញុំភ្លេចបាត់ហើយហោះមកចោះចតនៅតៃវ៉ាន់ដើម្បីបង្ហាញពីនយោបាយការទូតហើយដើម្បីបញ្ជាក់ចំហថាចិនមិនអាចគ្រប់គ្រងតៃវ៉ាន់បានឬតៃវ៉ាន់មិនមែនជាចំណែកមួយរបស់ចិនពេលហ្នឹងកម្ដៅខ្លាំងក៏ប៉ុន្តែចិនគឺមិនអាចផ្ទុះសង្គ្រាមទេព្រោះថាបើផ្ទុះសង្គ្រាមគឺបំរើនយោបាយរបស់ប្រទេសស្វីសគឺបំរើនយោបាយរបស់ប្រព័ន្ធស្វីសអញ្ចឹងឧបាយការរបស់ស្វីសអញ្ចឹងចិនមិនអាចដឹងចិនឆ្លាតគឺមិនអាចឲ្យមានសង្គ្រាមទេក៏ប៉ុន្តែប្រព័ន្ធរបស់ស្វីសដៃជើងរបស់ស្វីសគឺព្យាយាមរកមធ្យោបាយដុតចិនជានិច្ចកាលផ្លេតថ្មីនេះគឺជប៉ុនបាននឹងកំពុងតែរៀបយ៉ាងណាឲ្យតៃវ៉ាន់និងចិនឆេះជាមួយគ្នាគឺព្យាយាមដុតតែតើប្រទេសចិនទប់ជាប់អត់អានឹងអាស្រ័យលើសមត្ថភាពរបស់មេដឹកនាំប៉ុន្តែគេព្យាយាមដុតជានិច្ចកាលមួយវិញទៀតគឺប្រទេសអាហ្វ្រិកខាងត្បូងសោះអាហ្វ្រិកាក៏បាននឹងកំពុងតែមានបញ្ហាដែរគឺតាមទួលដែនក៏ដោយនយោបាយផ្ទៃក្នុងក៏ដោយមានការរង្គោះរង្គើជាហូរហែព្រោះប្រទេសសោះអាហ្វ្រិកាក៏ជាសមាជិកសំខាន់មួយនៅក្នុងប្រព័ន្ធរបស់ BRICS ដែរការប៉ះទង្គិចជាច្រើនទៀតក៏មានមូលហេតុខាងដើមនៃការប៉ះទង្គិចគ្នារវាង BRICS និង SWIFT ដែរចុះថៃជាមួយនឹងខ្មែរសៀមជាមួយនឹងខ្មែរ
កម្លាំងចលករដើមដែលរុញច្រានឲ្យការប៉ះទង្គិចតើជាចំហាយជាកម្លាំងចលករប្រយោលពីស្វីសនិងព្រិចដែរអត់ប្រកាសណាស់គឺជាភូមិសាស្ត្រនៃការដណ្ដើមគ្នារវាងព្រិចនិងស្វីសមូលហេតុដែលថៃបង្ករឿងជាមួយខ្មែរគឺដើម្បីទប់ឥទ្ធិពលប្រព័ន្ធនយោបាយប្រជាធិបតេយ្យដែលដាំដុះដោយប្រព័ន្ធស្វីសប្រព័ន្ធលោកសេរីនៅក្នុងប្រទេសថៃមានរលកនយោបាយពីរធំគឺគឺប្រព័ន្ធនយោបាយប្រជាធិបតេយ្យនិងរបបក្សត្រកម្លាំងទាំងពីរនឹងបាននឹងកំពុងតែទង្គិចគ្នាតាំងពីមកទង្គិចគ្នាជាហូរហែដើម្បីកម្ចាត់ប្រព័ន្ធប្រជាធិបតេយ្យគឺក្សត្ររបស់ថៃតែងតែប្រើមធ្យោបាយកម្ចាត់គ្រប់មធ្យោបាយមានទាំងការធ្វើរដ្ឋប្រហារមានទាំងការបង្កបញ្ហាមកទល់ដែនជាស្ដែងគឺជាច្រើនលើកច្រើនសារគឺថៃបានបង្ហុយបញ្ហាមកទល់ដែនជាមួយនឹងកម្ពុជាដើម្បីបញ្ជាកម្លាំងរបស់ប្រជាជនដែលមានការដាំបណ្ដុះដោយប្រព័ន្ធរបស់ស្វីសលោកសេរីនឹងគឺដោយការរៀបចំឲ្យមានការប៉ះទង្គិចជាមួយខ្មែរដើម្បីបញ្ជាប្រព័ន្ធនឹងរីកមាឌកាន់តែធំឬក៏រៀបចំការប៉ះទង្គិចរៀបចំការបាតកម្មនៅក្នុងបាងកកអញ្ចឹងបំណងរបស់សៀមបង្ករឿងជាមួយខ្មែរគឺដើម្បីបញ្ជាការបះបោរនៅកណ្ដាលក្រុងបាងកកដែលរៀបចំដោយប្រព័ន្ធរបស់ស្វីសគឺប្រព័ន្ធរបស់លោកសេរីដែលដាំបណ្ដោះនៅក្នុងប្រទេសថៃយ៉ាងសពទសៃសូមគេដាំបណ្ដោះរលកប្រជាធិបតេយ្យនឹងនៅក្នុងស្រុកសៀមហ្នឹងគេដាំយូរហើយគេដាំយ៉ាងសុះសពទសៃពេញប្រជាជនសៀមហើយប្រជាជនសៀមប្រទេសសៀមมันអាចអត់មានប្រជាធិបតេយ្យទេมันអាចលុបបំបត្តិបានទេគឺដាំយ៉ាងសុះដាំយ៉ាងសពទសៃឈាមប្រជាជនសៀមអញ្ចឹងរលកទាំងពីរហ្នឹងវាកាន់តែប៉ះទង្គិចគ្នាកាន់តែខ្លាំងដើម្បីបញ្ជាការប៉ះទង្គិចហ្នឹងស្ដេចសៀមបង្ហុយបញ្ហាមកទល់ដែនគឺថាហេតុអីបានពូលោកសេរីដែលជាដៃជើងរបស់ស្វីសហ្នឹងចាំបាច់ត្រូវតែបង្កបញ្ហានៅក្នុងប្រទេសសៀមគឺមានបំណងលើកពួកមូលធនមកកាន់ប្រទេសសៀមវិញមកកាន់រដ្ឋសៀមវិញដើម្បីឲ្យរលកនយោបាយក្នុងសៀមហ្នឹងចង្កូតនយោបាយក្នុងប្រទេសសៀមហ្នឹងគឺនៅក្រោមអធិបតេយ្យរបស់ប្រព័ន្ធស្វីសរបស់លោកសេរីជានិច្ចកាលគឺគេមានបំណងរៀបសៀមឲ្យដូចកូរ៉េខាងត្បូងអញ្ចឹងឲ្យដូចជប៉ុនអញ្ចឹងគេមានបំណងរៀបអញ្ចឹងក៏ប៉ុន្តែវាទៅត្រឹមស្ដេចសៀមមួយតែបើសិនជាបណ្ដោយឲ្យស្ដេចសៀមនៅតែកាន់នយោបាយសៀមទៀតអញ្ចឹងចង្កូតនយោបាយប្រទេសសៀមគឺរេទៅរេមកមិនសុបនៅក្នុងប្រព័ន្ធរបស់គេជានិច្ចកាលគឺវាមិននៅសុបនៅនឹងអញ្ចឹងគេមានបំណងផ្លាស់ប្ដូរដាច់សៀមដឹងថាគេមានបំណងផ្លាស់ប្ដូរពួកលោកសេរីប្រព័ន្ធរបស់ស្វីសមានបំណងលើកពួកប្រជាធិបតេយ្យមកកាន់រដ្ឋដឹងរឿងនឹងមុនអញ្ចឹងបង្ករឿងជាមួយខ្មែរដើម្បីមានហេតុផល3យ៉ាងមានន័យថាព្រួយមួយបាញ់បានសត្វ2សត្វបត់3ក្បាលតាមរយៈការបង្កបញ្ហាជាមួយស្រុកខ្មែរទី1គឺបញ្ជាការបាតកម្មនៅបាងកកការប្រមូលផ្ដុំនៅបាងកកបើសិនជាប្រមូលផ្ដុំបានរាប់លានហើយដំបងរបស់ប្រជាជនចង្អុលមកវៀងនោះជាគ្រោះថ្នាក់របស់ស្ដេចសៀមហើយអញ្ចឹងចាំដាច់ខាតសៀមមិនអោយឬនឹងកាក់ឡើងទេអញ្ចឹងដើម្បីទប់ទី1ការបង្កដើម្បីទប់រឿងហ្នឹងគឺបង្កបញ្ហាជាមួយស្រុកសៀមបង្កបញ្ហាជាមួយខ្មែរដើម្បីមានហេតុផលកុំឲ្យកម្លាំងមហាជនងើបមកបោលនៅបាងកកមួយទី2មានហេតុផលចេញទ័ពជានិច្ចកាលមានហេតុផលដាក់ច្បាប់អាជ្ញាសឹកជានិច្ចកាល
ដើម្បីទប់ស្កាត់ដើម្បីជាកម្លាំងមួយបង្ហាញយ៉ាងគោមទៅពូប្រជាធិបតេយ្យកុំឲ្យរៀបចេញនិងសត្វទី2សត្វទី3គឺយកបេះដូងប្រជាជនសៀមតាមរយៈការធ្វើសង្គ្រាមបាតុកិច្ចវាទីយកតំបន់ណាមួយដែលប្រជាជនសៀមចង់បានពេលនោះហើយគឺជាព្រួយមួយបាញ់បានសត្វដល់ទៅ3ដែលសៀមតែងតែបង្កបញ្ហាជាមួយខ្មែរយើងដោះបានកន្លែងនេះវានឹងបង្កបញ្ហាកន្លែងនោះគឺបង្កបញ្ហាជានិច្ចកាលអញ្ចឹងនឹងគឺបំណងរបស់ស្ដេចសៀមគឺថាដែលបានស្ដេចសៀមចាំបាច់ត្រូវតែបង្កបញ្ហាជាមួយខ្មែរបើមិនធ្វើអញ្ចឹងទេនោះកម្លាំងបាតកម្មនៅកណ្ដាលក្រុងបាងកកងើបបះបោសៀមនឹងមានបញ្ហាព្រោះថាប្រព័ន្ធរបស់ស្វីសមានបំណងលើកពូប្រជាធិបតេយ្យមកកាន់រដ្ឋជំនួសឲ្យស្ដេចអញ្ចឹងហើយបានស្ដេចពេលហ្នឹងអត់មានត្រនំអត់មានបង្អែកណាដែលសំខាន់ដែលអាចជួយស្ដេចសៀមបានក្រៅពីចិននេះយើងឃើញវាស្ដេចសៀមទៅរកចិននេះហេតុអីបានសុកបានជារាប់សិបទសវត្សរ៍ហើយមិនដែលអើពើជាមួយចិនពេលហ្នឹងបែរជាងាកទៅអោកសោបជាមួយចិនព្រោះតែបើគ្មានចិនទេស្ដេចសៀមនឹងមានបញ្ហានៅថ្ងៃខាងមុខអញ្ចឹងត្រូវយកចិនជាបង្អែកវាជាចំណែកមួយនៃការកើតចេញពីការប៉ះទង្គិចគ្នារវាងស្វីសនិងព្រីសចិនជាម្ចាស់មួយក្នុងចំណោម5របស់ព្រីសវាទីបង្កើតនៅផ្លូវមួយខ្សែក្បាត់មួយដើម្បីបម្រើផ្លូវសេដ្ឋកិច្ចមានប្រព័ន្ធផ្លូវហើយប្រើប្រព័ន្ធព្រីសទៀតអញ្ចឹងចិនមានឥទ្ធិពលពង្រីកខ្លួនដើម្បីត្រួតត្រាដើម្បីក្តោបយកប្រទេសនៅក្នុងពិភពលោកហ្នឹងដោយប្រទេសទាំងពិភពលោកហ្នឹងពីមុនមកប្រើស្វីសងាកមកប្រើព្រីសវិញអញ្ចឹងម្ចាស់របស់ព្រីសម្ចាស់របស់ស្វីសដើម្បីកាត់ដៃកាត់ជើងកុំឲ្យព្រីសកាន់តែពង្រីកខ្លួនគឺបង្កបញ្ហាជាមួយចិនហើយប្រទេសថៃនិងខ្មែរប្រទេសសៀមនិងខ្មែរយើងនឹងមានឥទ្ធិពលក្នុងរឿងហ្នឹងដែរអញ្ចឹងចិនមានបំណងបង្កើតផ្លូវខ្សែក្បាត់ជាមួយប្រទេសសៀមប៉ុន្តែប្រព័ន្ធរបស់ស្វីសរៀបចំដើម្បីទប់ស្កាត់រឿងហ្នឹងដោយលើកពូប្រជាធិបតេយ្យមកកាន់រដ្ឋអញ្ចឹងស្ដេចសៀមដើម្បីទប់កុំឲ្យពូប្រជាធិបតេយ្យមកកាន់រដ្ឋដើម្បីទប់កុំឲ្យពូប្រជាធិបតេយ្យមកកាន់រដ្ឋបានអញ្ចឹងមានតែពឹងបង្អែកចិនវាមិនអញ្ចឹងហើយដើម្បីទប់កុំឲ្យកម្លាំងបះបោរនៅកណ្ដាលក្រុងបាងកកងើបឡើងគឺបង្កបញ្ហាជាមួយខ្មែរនឹងជាហេតុផលនឹងជាដើមហេតុដែលសៀមបង្កបញ្ហាជាមួយខ្មែរមិនចេះចប់មិនចេះហើយនឹងជារឿងអពពរបស់ប្រទេសយើងតែជាប្រទេសតូចជាងគេប្រើដើម្បីដោះទុកប្រទេសគេយកគេបង្ហុយបញ្ហាមកប្រទេសយើងអញ្ចឹងមេដឹកនាំប្រទេសយើងឆ្លាតអាចទប់ជាប់ប៉ុន្តែវាចេះតែបង្កបញ្ហាមកជានិច្ចកាលអញ្ចឹងដើម្បីកុំឲ្យមានបញ្ហាវាបង្កមកទៀតគឺឲ្យប៊ុំនៅបាងកកឲ្យប្រជាជនងើបមកបោប្រើដំបងប្រជាជនទៅសំពងស្ដេចសៀមពេលនោះគឺសៀមលែងមានការប៉ះទង្គិចជាមួយខ្មែរនៅទៅដែនទៀតហើយវាចលាចលក្នុងស្រុកហើយអញ្ចឹងនឹងជាជ្រុងមួយដែលខ្ញុំបានគូបញ្ជាក់បើបង្ហាញខ្លះតែវាជារឿងធំសួរថាប្រព័ន្ធព្រីសនិងស្វីសនឹងប៉ះទង្គិចគ្នាមានរឿងអីកើតឡើងទៀតមានរឿងច្រើនណាស់រឿងនៅក្នុងមជ្ឈមបូព៌ាក៏ជាការប្រទាញបន្ទងគ្នានៃប្រព័ន្ធទាំងពីរនឹងដែរគឺប្រទេសនៅមជ្ឈមបូព៌ាគឺជាប្រទេសដែលក្តាប់អំណាចមហាអំណាចក្តាប់វិស័យធម្មពលធំរបស់ពិភពលោកគឺជាប្រភពរបស់ប្រេងមហាអំណាចមហាអំណាចធម្មពលអញ្ចឹងរារែកប្រទេសហ្នឹងគឺរារែកពលទាំងពីរហ្នឹងប្រើពលស្វីសឬពលព្រីសដើម្បីបានប្រយោជន៍ច្រើនអញ្ចឹងប្រទេសនៅមជ្ឈមបូព៌ារារែកអញ្ចឹងដើម្បីកម្ចាត់យើងឃើញបោសសម្អាតមានអីខ្លះ
ប្រទេសស៊េរីត្រូវបានប្រព័ន្ធស្វីសបោះសម្អាតនិងប្រទេសមួយចំនួនទៀតមានយេម៉ែននិងអេរ៉ង់បាននឹងកំពុងរៀបចំផែនការបោះសម្អាតកុំឲ្យខ្លាចដៃជើងរបស់ Priest នឹងគឺជាហេតុខាងដើមជាចលករដើមនៃការបង្កបញ្ហារបស់ពិភពលោកនឹងពេញពិភពលោកនឹងគឺវាកើតចេញពីការប៉ះទង្គិចគ្នាការប្រជែងគ្នាការកម្ចាត់គ្នារវាងប្រព័ន្ធ Priest និង Swiss ខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ប៉ុណ្្នឹងសិនអរគុណ